បាទថ្ងៃនេះជួបជាមួយខ្ញុំបាទអុកច័ន្ទវាសនានៅមុខវិទ្យា Introduction to Business and Economic Environment Chapter 3ក្នុង Chapter 3ថ្ងៃនេះគឺយើងជួបគ្នាអំពី The Global Marketplace The Global Marketplace នេះគឺសំដៅទៅលើការធ្វើពាណិជ្ជកម្មជាលក្ខណៈអន្តរជាតិថាតើវាមានអ្វីខ្លាស់កើតឡើងអញ្ចឹងនៅក្នុងមេរៀននេះគឺខ្ញុំសូមលើកយក អឺ5ចំណុចដែលយើងមកពិភាក្សាគ្នាក្នុងកម្រិតមូលដ្ឋានទី1គឺយើងនឹងនិយាយអំពី fundamental of international trade តើកូកាក្រឹសនៃការធ្វើពាណិជ្ជកម្មជាលក្ខណៈអន្តរជាតិនឹងគឺរបៀបមិនខ្លះហើយគេធ្វើការវោហវែងអំពីទំហំនៃការធ្វើពាណិជ្ជកម្មអន្តរជាតិរវាងប្រទេសមួយនិងប្រទេសមួយនឹងគឺគេធ្វើធ្វើការវោហវែងដោយរបៀបមិនហើយចំណុចទី2គឺយើងនឹងពិភាក្សាគ្នា ទ <truh> ្រទុ hompi, uh, roneng, ះអំព uh, ីគេហ uh, uh, ៅថ uh, uh, ា trade barrier trade barrier នឹងគឺការធ្វើរនា mway, ំងឬក៏ការ <truh> ដាក់ចេញនៅរនាំងពាណិជ្ជកម្មពាណិជ្ជកម្មសម្រាប់ទុព្ទលជាមួយនឹងជាមួយនឹងក្រុមហ៊ុនណាមួយឬក៏សហគ្រាសណាមួយដែលយើងមិនចង់ឲ្យចូលមកក្នុងទឹកដីរបស់យើងហើយកាលណាយើងមាន barrier ពេលនោះវានឹងមានជំនួសកើតឡើង ហើយនៅពេលដែលមានចំនួនកាត់ឡើងតាតាអឺនៅណាជាអ្នកដោះស្រាយនៅចំនួននោះអញ្ចឹងហើយបានតែយើងឃើញមានការកើតឡើងនៅ International Trade Organization ក៏ដូចជា Trade Block ដើម្បីការពៀផលប្រយោជន៍គ្នាទៅវិញទៅមកនិងដើម្បីដោះស្រាយចំនួនដែលកើតមានជាលក្ខណៈអន្តរជាតិពាក់ព័ន្ធនឹងពាណិជ្ជកម្មនេះឯងអញ្ចឹងខ្ញុំសូមក្នុងវីដេអូភាគទី1នេះខ្ញុំលើកយក3ចំណុចហ្នឹងគឺក្នុងកម្រិតមូលដ្ឋាន មូលដ្ឋានហើយបន្ទាប់ពីចប់មេរៀនទី3នេះទៅសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ថាស្អីទៅជា international trade ហើយ international trade នឹងត្រូវបានគេធ្វើការវោហវិរយ៉ាងដូចម្ដេចហើយជំនួសអីខ្លះដែលអាចកើតមាននៅក្នុង global business ហើយតើមាន trade block ឬក៏ international trade organization ណាខ្លះដែលបាននឹងក compung ប្រតិបត្តិការនៅសកម្មភាពរបស់ខ្លួន នៅលើពិភពលោកយើងសត្វថ្ងៃនេះហើយក្នុងគោបងងអអ្វីខ្លះហើយនឹងយើងសិក្សាអំពីកាជ្រលកាធ្វើពាណិជ្ជកម្មលក្ខណៈអន្តរជាតិថាតាកតាវប្បធរកតាច្បាប់និងកតាអិនវ៉ាយរមិនផ្សេងផ្សេងនោះវាជះអិទិពលមកលើការសម្រាប់ចិត្តជាលក្ខណៈអ៊ីនធឺណេសិនណលទេរដរបស់យើងយ៉ាងដូចម្ដេចហើយនឹងចំណុចទី5គឺយើងនឹងពិភាក្សាគ្នាអំពីហ្វម ក្រុមហ៊ុនក៏អំពី strategy មួយចំនួនក្នុងការ go to international តើតើយើង go to international market ដោយប្រើប្រាស់ form ណាមួយអញ្ចឹងសូមជំរាបបងប្អូនម្ដងទៀតគឺយើងជចេកគ្នាក្នុងកម្រិតមូលដ្ឋានហើយបងប្អូននឹងជួបគ្នាឬក៏និកនឹងជួបនៅមុខវិជ្ជាមួយទៀតគឺ international business management ដែលនឹងជចេកលំដាប់លំដាប់ពីលើកម្រិតមូលដ្ឋាននេះទៀតអញ្ចឹងយើងសូមចូលទៅដល់ ចំណុចទី1តែម្ដងចំណុចទី1គឺយើងនិយាយអំពី Fundamental of International Trade អំពីគោលការណ៍ជាមូលដ្ឋាននៃពាណិជ្ជកម្មអន្តរជាតិជាតូទៅប្រទេសនីមួយនីមួយតាមរយៈក្រសួងពាណិជ្ជកម្មរបស់ខ្លួនតាមរយៈក្រសួងការបរទេសរបស់ខ្លួនតែងតែជៀមរុករកនៅទីផ្សារសម្រាប់អឺ ទីផ្សារជួនទៅដល់សាក្រាធនតូចបដ្យមឬក៏ធំក្តីនៅក្នុងស្រុករបស់ខ្លួននឹងឲ្យនាំចាញ់ទៅទីផ្សារបរទេសហើយបរទេសដូចគ្នាជាទូទៅគឺគាត់តែងតែរົບរងទីផ្សារដើម្បីធ្វើការនាំចាញ់លើផលិតផលក្នុងស្រុករបស់គាត់ដូចគ្នាដើម្បីឲ្យក្នុងស្រុកនីមួយៗនឹងគឺមានការងារធ្វើមានចំនួនទៅដល់ចរន្តនៃសេដ្ឋកិច្ចរបស់ប្រទេស រៀងៗខ្លួនរៀងៗខ្លួនហើយជាទូទៅជាទូទៅគឺគេគឺរដ្ឋាភិបាលនីមួយៗគឺគាត់ធ្វើការវោហ៍វែងធ្វើការវោហ៍វែងនៅ measurement measurement នេះមានន័យថាវោហ៍វែងនៅនៅជិញជិញពាណិជ្ជកម្មរបស់ខ្លួនទៅនឹងប្រទេសដៃគូនោះគឺតាមរយៈទីមួយគឺ balance of trade ទី2គឺ balance of payment balance of payment ឧទាហរណ៍ថារដ្ឋាភិបាលកម្ពុជាយើងអឺយើងនឹងធ្វើការវ៉ោះវែងជំនួសពាណិជ្ជកម្មយើងរវាងរដ្ឋាភិបាលយើងនិងរដ្ឋាភិបាលប្រទេសមួយទៀតអញ្ចឹងយើងធ្វើការវ៉ោះវែងតាមរយៈទំហំនៃពាណិជ្ជកម្មដែលយើងនាំដែលយើងនាំចេញទៅប្រទេសនោះធៀបជាមួយនឹងទំហំនៃពាណិជ្ជកម្មដែលយើងនាំចូលពីប្រទេសនោះមកចូលប្រទេសខ្លួនវិញ អញ្ចឹងយើងអាចធ្វើផលធៀបជា unit ជាចំនួនឬក៏យើងអាចធ្វើផលធៀបជាជា payment ជាចំនួនទឹកប្រាក់ឧទាហរណ៍ថាយើងនាំចេញ1000លៀនដុល្លារយើងនាំចូល1000លៀនដុល្លារអញ្ចឹងមានន័យថាជំនួញពាណិជ្ជកម្មរវាងប្រទេសទាំងពីរហ្នឹងគឺស្មើគ្នាគឺស្មើគ្នាបន្តែផ្ទុយទៅវិញបើសិនជាយើងនាំចេញតែ500លៀនដុល្លារ ហើយគេនាំចូលមកវិញ1000លានដុល្លារនោះមានន័យថាជាងជិញពាណិជ្ជកម្មរវាងប្រទេសទាំងពីរនឹងគឺអត់ស្មើគ្នាទេអញ្ចឹងរដ្ឋាភិបាលកម្ពុជាយើងអាចយកមូលដ្ឋានមួយនេះឬក៏យកចំណិចមួយនេះដើម្បីជំរុញឲ្យប្រទេសដៃគូរបស់ខ្លួននឹងធ្វើការធ្វើការនាំចូលបន្ថែមទៀតទៅលើមុខតំណែងណាមួយដែលកម្ពុជាយើងមានដែលកម្ពុជាយើងមានពីព្រោះយើង យើងនិយាយសម្មាញ់ថាឥឡូវខ្ញុំទិញនែឯង1000អញ្ចឹងនែឯងត្រូវទិញខ្ញុំវិញល្បាក់ជិត1000លៀនដុល្លារវិញទៅឬក៏1000លៀនដុល្លារវិញទៅអញ្ចឹងណាជាទូទៅគឺมันអាចស្មើដូចជញ្ជីងថ្លឹងមាសទេប៉ុន្តែធ្វើមិនឲ្យវាមានសមត្ថលឬក៏មានគេហៅថាសមត្ថធម៌មួយដែលអាចទទួលយកបានរវាងប្រទេសទាំងពីររវាងប្រទេសទាំងពីរនេះគឺជាអ្វីមួយដែលយើងនិយាយអំពីការវោហ៍វែងនៃ ជំនិញពាណិជ្ជកម្មគឺយើងវោហ្វវិញតាមរយៈអឺការនាំចិញ្ញធៀបនឹងការនាំចូលហើយចំណុចមួយទៀតដែលពាក់ព័ន្ធនឹងការធ្វើពាណិជ្ជកម្មអន្តរជាតិនោះផងដែរគឺ current currency គឺអត្រាបដូរប្រាក់រូបវត្ថុឬក៏អត្រាបដូរប្រាក់ exchange rate and currency នេះគឺដើរតួនីតិសំខាន់ណាស់ នៅក្នុងការទូតតំនឹងឬកសវាកម្មទី1ទី2គេអាចប្រើ exchange rate នឹងធ្វើជាអាវុធក្នុងការប្រគួតប្រជែងនៅផលិតផលរបស់ខ្លួនធៀបនឹងផលិតផលដៃគូប្រគួតប្រជែងរបស់ខ្លួនគេធ្វើការប្រគួតតាមរយៈប្រើប្រាស់ currency យ៉ាងដូចលំដែងអញ្ចឹងយើងមានពាក្យមួយគេហៅថា currency d value d value essence មានន័យថាការធ្វើឲ្យឲ្យដល់តម្លៃតម្លៃនៃអត្រានៃនៃនៃរូបិយវត្ថុរបស់ខ្លួនទៀបឬក៏ការធ្វើឲ្យតម្លៃនៃរូបិយវត្ថុរបស់ខ្លួនខ្ពស់ we អាចជាអតិពល we អាចជាអតិពលទៅដល់ដល់តម្លៃលក់ចាញ់តម្លៃលក់ចាញ់នៅលើទីផ្សារតម្លៃលក់ចាញ់នៅលើទីផ្សារឥឡូវយើងធ្វើការឧទាហរណ៍ ឧទាហរណ៍ក្នុងករណីទឹកអត្រាប្តូរប្រាក់1ដុល្លារស្មើនឹង7 7 Chinese Yuan 7លុយ Yuan ឧទាហរណ៍ថាបើ iPhone ហ្នឹងតម្លៃ800ដុល្លារ800ដុល្លារអញ្ចឹងហើយក្នុង1ដុល្លារស្មើនឹង7 Yuan អញ្ចឹងតម្លៃលក់ចេញតម្លៃលក់ចេញរបស់ iPhone ហ្នឹងជាលុយ Yuan គឺយើងអាចលក់បានក្នុងតម្លៃ5600 Yuan ប៉ុន្តែផ្ទុយទៅវិញ toy ទៅវិញប្រសិនបើប្រសិនបើលុយលុយរបស់ចិនរបស់ចិនថោកជាងមុនបើសិនមករដ្ឋអាម ба ចិនគាត់គាត់ devaluation គាត់ devaluation មានន័យថាគាត់ធ្វើឲ្យលុយគាត់ថោកជាងមុនមានន័យថាគាត់ធ្វើឲ្យថោកជាងមុនមានន័យថា8 8យេន8យន់ក្នុង1ដុល្លារបើសិនជាគាត់ធ្វើឲ្យលុយគាត់ថោកជាងមុនពេលនោះ iPhone X ក្នុងតម្លៃ800ដុល្លារនឹងដដែលទេក្នុង800ដុល្លារនឹងដដែលទេគឺនៅពេលដែលកញ្ញាជាលុយយន់គឺយើងឃើញរហូតទៅដល់6400អញ្ចឹងយើងឃើញពីមុនតម្លៃតែ5600ទេប៉ុន្តែមកដល់ពេលដែលរដ្ឋាភិបាលចិនគាត់ دي វ៉ាល្យូ دي វ៉ាលូអេ tion តអត្រាប្រដោប្រាក់របស់គាត់វាធ្វើឲ្យតំណែងរបស់សហរដ្ឋអាមេរិក មួយប្រភេទនេះគឺកើនឡើង8 800 800យន់800យន់អញ្ចឹងនេះគឺជាអាចអាចថាជាយុទ្ធសាស្ត្រមួយដើម្បីធ្វើឲ្យផលិតផលមួយទៀតថ្លៃជាងផលិតផលរបស់ខ្លួនលក់នៅលើទីផ្សារខ្លួនអញ្ចឹងធ្វើឲ្យមានការពិបាកក្នុងការប្រគួតប្រជែងដោយសារ តម្លៃវាថ្លៃមុនច្រើនពេកថ្លៃជាងមុនវិញពេកតាមពិតរបស់ហ្នឹងគឺនៅដដែលទេបើគិតជាលុយអាមេរិកគឺ800ដុល្លារដដែលទេប៉ុន្តែតាមរយៈការធ្វើ D valuation នៃនៃ currency នៃរូបិយវត្ថុហ្នឹងគឺធ្វើឲ្យតម្លៃហ្នឹងអាច lang ខ្ល័យអញ្ចឹងហើយបាននិយាយនៅក្នុងឃ្លាមនេះគឺយើងបាននិយាយថាការធ្វើឲ្យអត្រាបដិប្រាក់មួយចោះថ្លៃឬក៏ lang ថ្លៃវានឹង ធ្វើឲ្យមានផលប៉ះពាល់ទៅដល់តម្លៃដែលត្រូវប្រកួតប្រជែងនៅលើទីផ្សារអញ្ចឹងជាញឹកញាប់គឺយើងខ្វែងយុទ្ធសាស្ត្រមួយនេះតែងតែត្រូវបានប្រាស្រ័យដោយមហាអំណាចរូបិយវត្ថុហើយក៏យើងឃើញមានចំនួនការឡើងហោហែដែរណាចំនួនការឡើងហោហែដែរហើយនេះគឺជាអត្រានេះគឺជាលុយដែលយើងចាប់ទុកថាជាពពកនៃមហាអំណាចរ៉ៃវត្ថុណាមានយ៉ន់មានជេនរបស់ជប៉ុនមានផោនរបស់ អង់គ្លេសមានដុល្លាររបស់សហរដ្ឋអាមេរិកហើយនឹងមានអឺរ៉ូរបស់សហគមន៍អឺរ៉ូហើយអញ្ចឹងតាមរយៈការធ្វើ international trade ហ្នឹងគឺជាទូទៅអឺវិទប្រទេសនីមួយៗហ្នឹងតែងតែតែងតែព្យាយាមព្យាយាមគេថារកព្រៀបដើម្បីការពារ ឬក៏ដើម្បីលើកស្ទួយនៅពាណិជ្ជកម្មរបស់ខ្លួននឹងឲ្យឲ្យមានភាពល្អប្រសើរអញ្ចឹងតាមរយៈនៃការកិត្តគូទៅលើប្រទេសរបស់ខ្លួនធ្វើម៉េចឲ្យមានឧត្តមភាពនៃការប្រកួតប្រជែងធ្វើម៉េចឲ្យមានភាពងាយស្រួលសម្រាប់ពាណិជ្ជកម្មរបស់ខ្លួននឹងគឺពេលនោះវានឹងកើនមានវានឹងកើនមាននៅចំនួនវានឹងកើនមាននៅចំនួនអញ្ចឹងការតាមរយៈការបង្កើននៅរណាំងសេដ្ឋកិច្ចផ្សេងៗ វិធណ៏មានការកើតនៅចំនួនកើតនៅចំនួនហើយកើតឡើងអញ្ចឹងវគ្គទី1នេះយើងនិយាយអំពីថាតើស្អីខ្លះដែលជា trade barrier ស្អីខ្លះដែលជារនាំងពាណិជ្ជកម្មដែលប្រទេសនីមួយៗឬក៏ធរដ្ឋាភិបាលនីមួយៗហ្នឹងតែងតែប្រើប្រាស់តែងតែប្រើប្រាស់ដើម្បីទប់ទល់ជាមួយនឹងពាណិជ្ជកម្មពីក្រៅស្រុកពីក្រៅស្រុកគឺយើងមានពីរ គ proclaim... no ឺយើងមាន2គឺទី1តាមរយៈ tariff barrier ទី2គឺ non tariff barrier គឺទី1គឺតាមរយៈបង្កើនប្រាក់ពន្ធអានឹងគឺដោយចំតែម្ដងឧទាហរណ៍ថាបើនែឯងនាំចូលរបស់មួយហ្នឹង10ដុល្លារត្រូវបង់ពន្ធ3ដុល្លារអញ្ចឹងទៅជា13ដុល្លារអញ្ចឹងបើសិនតែយើងប្រើប្រាស់ tariff barrier មានន័យថាឥឡូវខ្ញុំចង់ឲ្យនែឯងនាំចូល លែងបង់3ដុល្លារមកដូចមុនអីគឺឲ្យបង់5ដុល្លារឬក៏7ដុល្លារអីចឹងទៅអញ្ចឹងវាធ្វើឲ្យតំណែងហ្នឹងឡើងថ្លៃវាទៅជាថ្លៃដើមវាទៅជា10 15ដុល្លារឬក៏17ដុល្លារគឺអាហ្នឹងចំណុចទី1គឺយើងដំឡើងប្រាក់ពុនទី2គឺយើងគឺរកថាប្រព័ន្ធ1មួយអាចប្រើនៅយុទ្ធសាស្ត្រផ្សេងមួយទៀតគេហៅថា Nanthari Guerria គឺគឺយុទ្ធសាស្ត្រមិនមិនប្រប្រាស់សាច់ពុន Nanthari ហ្នឹងគឺយុទ្ធសាស្ត្រមិនដំឡើងប្រាក់ពុន ចឹងយើងមើលយុត្តសាស្ត្រឯខ្លះដែលมันกําลังប្រពន្ធទី1គឺតាមរយៈ import license import license ឬក៏ export license ចឹងឧទាហរណ៍បើគាត់អត់ចង់ឲ្យតំណែងនឹងនាំចូលពីប្រទេសណាផ្សេងៗគឺគាត់ផ្ដល់នៅអាជ្ញាប័ណ្ណមួយសម្រាប់ក្រុមហ៊ុនក្នុងស្រុកហើយក្រុមហ៊ុនក្នុងស្រុកនឹងគឺជាក្រុមហ៊ុនតែមួយគត់ដែលមានសិទ្ធិផ្តាច់មុខក្នុងការនាំចូលនៅអីវ៉ាន់ប្រភេទនឹងអីវ៉ាន់ប្រភេទនឹង ឬក៏ន ாம ចេញនៅអ euh ីវ៉ាន់ប្រភេទនឹងអានឹងគឺតាមរយៈ license ទី2អាចតាមរយៈ import quota ឧទាហរណ៍ថារដ្ឋាភិបាលគាត់អាចកំណត់ថាអូខេខ្ញុំឲ្យអ្នកណៃន ாம ចូលតំណែងហ្នឹងប៉ុន្តែអ្នកណៃន ாம ចូលត្រឹមតែប្រប៉ុណ្នេះ unit ប៉ុណ្ណោះក្នុងមួយឆ្នាំអញ្ចឹងវាជាឧបសគ្គមួយសម្រាប់វិជារញ្ញពេទ្យវិការមួយសម្រាប់សម្រាប់ ក្រុមហ៊ុនគាត់អាចអាចនាំចូលអីស្រាតិចតិចទេពីព្រោះយើងកំណត់ចំនួន quota ណាមួយកំណត់ចំនួនជាក់លាក់ណាមួយដែលឲ្យនាំចូលមួយទៀតគឺ subsidy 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 នឹងយើងនឹងនិយាយនៅស ্লাই បន្តមកទៀតពេលខ្លះគឺរដ្ឋាភិបាលនឹងគឺគាត់ជួយយียมជួយក្រុមហ៊ុនស្រុកជួយព្យាយាមជួយក្នុងក្នុងស្រុកដើម្បីឲ្យថ្លៃដើមនៃការផលិតរបស់ក្រុមហ៊ុនក្នុងស្រុកនឹងទៀប tiếp ដើម្បីយកឈ្នះទៅលើផលិតផលដែលនាំមកពីក្រៅស្រុកពីក្រៅស្រុកអញ្ចឹងអានេះវាជាយុទ្ធសាស្ត្រមួយដែរកាលណាផលិតផលខាងក្រៅស្រុកនាំមកលក់មិនឈ្នះផលិតផលក្នុងស្រុកអញ្ចឹងมันយូរមិនឆាប់គឺនឹងលែងនាំចូលមកហើយឥឡូវយើងឧទាហរណ៍ដូចនៅក្នុងក្របខណ្ឌអាស៊ានយើងផលិតផលដែលផលិតនៅក្នុងបណ្ដាប្រទេសអាស៊ានគឺបើប្រើប្រាស់នៅក្នុងចង្កោមប្រទេសអាស៊ានដូចគ្នាគឺ ឬក៏នាំចិញនាំចូលទៅក្នុងចង្កោមប្រទេសអាស៊ានដូចគ្នាគឺអឺយើងបងប្រពន្ធក្នុងកម្រិតមួយប៉ុន្តែបើផលិតផលនឹងនាំចិញនាំចូលមកពីក្រៅប្រទេសអាស៊ានគឺនឹងបងប្រពន្ធថ្លៃជាងថ្លៃជាងអញ្ចឹងអានេះគឺជាការសាប់ស៊ីតដែរការជួយគ្នាក្នុងកម្រិតអាស៊ានឬក៏ការជួយគ្នាក្នុងកម្រិតប្រទេសដែលយើងបានឧទាហរណ៍មុននឹងបន្តិចបន្តិចនេះណា ហើយមួយទៀតគឺយើងអាចប្រើប្រាស់ V E R ឬក៏ Voluntary Export Restraint គឺ export country ប្រទេសដែលគាត់ត្រូវនាំចិញ្ចឹងហ្នឹងគឺគាត់ limit ខ្លួនគាត់តែម្ដងគឺគាត់ limit ខ្លួនគាត់តែម្ដងឧទាហរណ៍ថាផលិតផលមួយហ្នឹងគាត់ឲ្យនាំចិញ្ចឹងទៅតែក្នុងចំនួនប្រមាណទេអញ្ចឹងអានេះគឺជាគឺជា barrier មួយដែរ barrier មួយដែរដើម្បីឲ្យ let the pollen អាចថាវាមានការខ្វះខាតនៅក្នុងទីផ្សារមួយនោះអញ្ចឹងធ្វើឲ្យតម្លៃនឹងកើនឡើងកើនឡើងដែរណាហើយអព្ភ사មួយទៀត berry មួយទៀតគេហៅថា local content requirement local content requirement នឹងមានន័យថាបើសិនជាអ្នកឯងចង់ផលិតនៅក្នុងប្រទេសខ្ញុំឬក៏ចង់នាំចូលអីវ៉ាន់នៅក្នុងប្រទេសខ្ញុំដាច់ខាត់ដាច់ខាត់ត្រូវមាន គេហៅថាចំណែកនៃផលិតផលក្នុងស្រុកនៅក្នុងផលិតផលសម្រាប់របស់អ្នកឧទាហរណ៍ថាប្រព័ន្ធចង់នាំចង់បង្កើតរោងចក្រផលិតរថយន្តមួយនៅក្នុងកម្ពុជាអញ្ចឹងយើងតម្រូវឲ្យគាត់ប្រើប្រាស់វត្ថុធាតុដើមប្រមាណភាគរយប្រមាណភាគរយរបស់កម្ពុជាអាហ្នឹងគឺហៅថា local content requirement ហើយនឹងមួយទៀតគឺ embargo ការហុំពត់សេដ្ឋកិច្ចអាហ្នឹងគឺក្នុងករណី ដែលប្រទេសមួយគឺគាត់មិនពេញចិត្តចំពោះកិច្ចការផ្សេងផ្សេងអញ្ចឹងគាត់អាចធ្វើការហុំពាត់សេដ្ឋកិច្ចឬក៏ឬក៏បែរមួយទៀតគឺតាមរយៈ currency devaluation ដោយដែលយើងនិយាយបាញ់មិញហ្នឹងគឺការធ្វើឲ្យអត្រាការប្រាក់ធៀបឬកំពោះវាជះអឥទ្ធិពលទៅដល់តម្លៃដែលត្រូវលក់ចេញនៅលើទីផ្សារវាជះអឥទ្ធិពលទៅដល់ការប្រគួតប្រជែងការប្រគួតប្រជែង អញ្ចឹងទាំងអស់នេះគឺជា biore គឺជារណាំងដែលប្រទេសនីមួយៗដែលក្រុមហ៊ុននីមួយៗអាចប្រើប្រាស់ដើម្បីធ្វើឲ្យរឹងស្ទះឬក៏ដើម្បីរីរៀងក្រុមហ៊ុនមួយទៀតកំឲ្យប្រកួតប្រជែងជាមួយខ្លួនដោយសេរីដោយសេរីអញ្ចឹងវាមានរណាំងមួយចំនួនវាមានវាមានរណាំងមួយចំនួនគឺអឺវាជាការអនុម័ត ដោយឯកតោភិគ ਤੀ ដែលធ្វើឲ្យប៉ះពាល់ដល់សេរីភាពនៃការធ្វើពាណិជ្ជកម្មជាលក្ខណៈសកលជាលក្ខណៈសកលដូច្នេះហើយបានជាមានអឺមានអឺអឺ Trade Bloc ឬក៏ International Trade Organization កើតឡើងដើម្បីជួយដោះស្រាយនៅបញ្ហាផ្សេងៗបញ្ហាចំនួនផ្សេងៗដែលកើតមានតែមានហើយ ១ទិដ្ឋសូមបញ្ជាក់ថាអឺការអន្តរាគមរបស់រដ្ឋាភិបាលទៅលើ trade នឹងគឺយើងឲ្យឈ្មោះថា protectionism protectionism អូខេហើយនេះគឺខ្ញុំបានបកស្រាយត្រុសត្រុសហើយគឺ barrier ហ្នឹងគឺមានដូចជា tariff tariff ហ្នឹងគឺសំដៅទៅលើការកំណើប្រពន្ធអឺ import quota ដែលយើងនិយាយមិញហ្នឹងគឺការកំណត់នៅចំនួនឬក៏បរិមាណដែលត្រូវនាំចូល ការ embargo គឺការហុំព័ទ្ធសេដ្ឋកិច្ចតាមរយៈការហាមឃាត់ហាមឃាត់មិនអោយធ្វើពាណិជ្ជកម្មជាមួយតែម្ដងឬក៏ក្នុងកម្រិតមួយតិចតួចបំផុតឧទាហរណ៍ដូច query ខាងជើងបច្ចុប្បន្នគឺទទួលនៅ embargo ការហុំព័ទ្ធសេដ្ឋកិច្ចពីសំណាក់ប្រចាំពិភពហើយយើងមាន export subsidy ដូចលោកគ្រូបាននិយាយបាញ់មិញហ្នឹងគឺការជួយក្នុងក្រុមហ៊ុនក្នុងស្រុកតាមរយៈធ្វើមិនខ្ចី ឲ្យផលិតផលរបស់ខ្លួននឹង lower price តម្លៃទាបជាងមុនតម្លៃទាបជាងមុនដើម្បីធ្វើការប្រកួតប្រជែងជាមួយនឹងទីផ្សារពិភពលោកផ្សារពិភពលោកហើយមួយទៀតគឺ anti dumping measure និយាយខ្លះគឺរដ្ឋាភិបាលអាចបញ្ចេញបញ្ចេញនៅផលិតផលតំណែងឬសេវាកម្មទៅលើទីផ្សារដើម្បីកុំឲ្យផលិតផលនឹងវាថ្លៃពេក ឥឡូវយើងឧទាហរណ៍សាមញ្ញឧទាហរណ៍នេះនៅក្នុងបប្រតិបត្តិនៃ Covid 19ហ្នឹងគឺអឺនៅក្នុងខែមេសាឆ្នាំ2021ហ្នឹងគឺតាមរយៈក្រសួងមនជាតិកម្មក្រសួងមនជាតិកម្មបានបញ្ចេញនៅមហូបអាហារបានបញ្ចេញនៅតំណែងដែលប្រពន្ធនឹងមហូបអាហារស្បៀងឬកំហូបអាហារហ្នឹងនៅក្នុងទីផ្សារនៅក្នុងទីផ្សារដើម្បីដើម្បីជៀសវាងការការកេងចំណេញឬក៏ការ ជាលៀតឱកាសរបស់ពាណិជ្ជកររបស់ក្រុមហ៊ុនណាមួយក្នុងការឆក់យកឱកាសហ្នឹងគឺលក់តម្លៃថ្លៃហួសហេតុពេកអាហ្នឹងគឺក្នុងកម្រិតធម្មស្របប៉ុន្តែនៅក្នុង anti dumping measure ដែលក្នុងកម្រិតលក្ខណៈ international trade មានន័យថារបបមុនដូចគ្នាគឺរដ្ឋាភិបាលមិនជួយបញ្ចេញនៅផលិតផលឬសេវាកម្មមួយចំនួននោះដើម្បីកុំឲ្យ ផលិតផលដើម្បីឬក៏ដើម្បីបង្កើតគេហៅថាភាពលំបាក់ក្នុងការប្រគួតប្រជែងទៅលើតម្លៃនៃផលិតផលដែលត្រូវនាំចូលមកពីបរទេសពីបរទេសនេះគឺការហុំពាត់សេដ្ឋកិច្ចយើងបាននិយាយគ្នាបាញ់បាញ់ហើយអឺការដាក់តន្តកម្មសេដ្ឋកិច្ចអញ្ចឹងហើយបានជាប្រទេសនីមួយៗតាមរូបព្រៀបឬក៏បង្កើតនៅអឺអឺ គេហៅថាចំណិចតចំណិចតទៀងឬក៏បង្កើតនៅប្រៀបរៀងៗខ្លួនពេលខ្លះនាំឲ្យមានចំនួនហើយពេលខ្លះប្រទេសនីមួយៗនោះគូគាត់មិនមិនបង្កើតគេហៅថាប្រៀបសម្រាប់ប្រទេសគាត់ទេគឺគាត់បានគៀងគោមិត្តភក្តិគៀងគោបណ្ដាលប្រទេសជាមិត្តឲ្យមកចូលរួមគ្នាដើម្បីបង្កើតទៅជាប្លុកមួយដើម្បីបង្កើតទៅជាប្លុកមួយដើម្បីការពារផលប្រយោជន៍ប្លុករបស់គាត់នោះ ដល់ប្របាកគាត់នោះណាអញ្ចឹងអានឹងយើងហៅថា trade block អញ្ចឹងយើងហៅថា trade block យើងមាន trade block trade block trade block គឺសំដៅទៅលើប្រទេសភូមិផងរបងជាមួយឬក៏ប្រទេសដែលនៅឆ្ងាយគ្នាក៏ពិតមែនប៉ុន្តែបានឯកភាពគ្នាក្នុងការចោះនៅកិច្ចសន្យាណាមួយដើម្បីការពៀផលប្រយោជន៍គ្នាទៅវិញទៅមកដូចជាក់ស្ដែងបច្ចុប្បន្នថ្ងៃថ្ងៃនេះគឺយើងមាន asset អរសេបនឹងគឺជាកិច្ចសន្យាកិច្ចប្រំពៃមួយរវាងរវាងប្រទេសមួយចំនួននៅនៅអាស៊ីនៅអាស៊ានយើងនឹងហើយនឹងជាមួយនឹងប្រទេសមួយចំនួនដែលនៅឆ្ងាយពីអាស៊ានរបស់យើងនឹងណាអញ្ចឹងខាងក្រោមនេះគឺយើងបានលើកបង្ហាញអំពី trade block មួយចំនួនហើយនឹងមួយទៀតគឺ international uh, international international trade agreement international trade organization world trade red organization international trade organization នឹងគឺមិនមែនសម្ដៅទៅលើប្លុកណាមួយទេគឺគឺទួលនីតិរបស់គាត់គឺដើម្បីជួយស្របសម្រួលប្លុកទីមួយទីមួយហ្នឹងឬក៏ជួយដោះស្រាយនៅពេលដែលមានបញ្ហាគេហៅថាចំនួនកើតឡើងពាក់ព័ន្ធនឹងពាណិជ្ជកម្មរវាងប្លុកទីមួយទីមួយឬក៏រវាងប្រទេសទីមួយទីមួយប្រទេសទីមួយទីមួយ អញ្ចឹងមកដល់ចំណុចទី3នេះគឺជាកិច្ចការមួយដែលខ្ញុំដាក់ឲ្យយើងទាំងអស់គ្នាដើម្បីដើម្បីលើកយកនៅ Trade Block ឬក៏ Trade Agreement យកមកបកស្រាយអញ្ចឹងចាំខ្ញុំប្រាប់ offline ថាតើក្នុងនិស្សិតម្នាក់គួរយកប៉ុន្មាន Block ឬក៏យកប៉ុន្មាន Agreement ដើម្បីយើងមកធ្វើប័ណ្ណបង្ហាញហើយប័ណ្ណបង្ហាញនឹងយើងបង្ហាញទៅលើចំណិតអីខ្លះណាយើងបង្ហាញនឹងចំណិតអីខ្លះ អញ្ចឹងនេះយើងមើលមាន gate gate form ដូចឆ្នាំ147 WTO 95 naphtha naphtha 94ប៉ុន្តែ naphtha មកដល់ពេលនេះគឺទៅជា C ដូចជា C uh CM uh uh U UMC ទៅជា UMC វិញឥឡូវណា uh naphtha ឥឡូវហ្នឹងតាមរយៈ uh Donatram គឺគាត់បាន review ទៅជា United អឺ Mexico ហើយនិង Canada UMC agreement វិញណាហើយយើងមាន EU យើងមាន ASEAN យើងមាន Mercosur យើងមាន APEC យើងមាន World Bank យើងមាន IMS និងយើងមាន OECD ដែលបាននិយាយបាញ់មិនហ្នឹងអញ្ចឹងមួយមួយនេះគឺជាខ្លះជា trade block ខ្លះជា international trade organizations ដែលបានកើតឡើងក្នុងក្នុងគោលម្ងងការពៀផលប្រយោជន៍ trade ប្រហែលជា block ទីមួយនេះមួយ ឬក៏ក្នុងគោលបំណងដើម្បីដោះស្រាយនៅជំនួសដែលកើតឡើងអឺនៅតាមប្រទេសនីមួយៗឬក៏ជួយជំរុញប្រទេសដែលទុនខ្សោយនឹងឲ្យមានការអភិវឌ្ឍផ្នែកសេដ្ឋកិច្ចជាពិសេសគឺទុននីតិរបស់ World Bank ទុននីតិរបស់ IMS អឺទី2នេះគឺមិនមែនជា Trade Block សម្រាប់តំបន់ណាមួយសម្រាប់ប្រទេសណាមួយទេប៉ុន្តែទុននីតិគាត់គឺដើម្បីសម្របស្រួល Trade Block ឬក៏ប្រទេសដែលមានការអភិវឌ្ឍតិចតួច ឬក៏ប្រទេសដែលខ្វះខាតចំណេញណាមួយនោះឲ្យមានការអភិវឌ្ឍផ្ដំម្សងគ្នាឡើងវិញនៅលើពិភពโลกអញ្ចឹងចំណិតទី3នេះគឺខ្ញុំសូមលើកខែកប៉ុណ្ណឹងហើយការងាររបស់បងប្អូនត្រូវលើកយក Trade Block ហើយនិង Trade Agreement យកមកធ្វើបទបង្ហាញណាគឺបទបង្ហាញអញ្ចឹងយើងបានបញ្ជាក់ហើយទួលនតិរបស់ Trade Block អឺទួលនតិរបស់ International Trade គឺទីមួយដើម្បីបង្កើតនៅ Trading Rule trading rule ច្បាប់ស្ដីពីពាណិជ្ជកម្មដើម្បីឲ្យមានការប្រកួតប្រជែងជាពិសេសគឺ WTO នេះគឺដើម្បីឲ្យមានការប្រកួតប្រជែងដោយដំណាភៀមដោយដំណាភៀមណាហើយទី2គឺដើម្បីដោះស្រាយដោះស្រាយនៅចំនួនហើយនឹងទី3គឺដើម្បី promote trade អញ្ចឹងបាសនួរសួរថាតើ international trade នៅក្នុង global business ហ្នឹងមានតួលេខអីខ្លះតួលេខទី1គឺ ប uh, ង្កើតច uh, ្បាប់ទូននីតិទី2គឺដោះស្រាយចំនួនទូននីតិទី3គឺដើម្បីប្រម៉ូត trade ໂអト ्रेड ណាអញ្ចឹងនេះជា international trade organizations ហើយយើងមើល WTO គឺកើតឡើងនៅឆ្នាំ1195យើងមាន150ប្រទេសជាសមាជិកហើយទូននីតិរបស់ WHO ហ្នឹងគឺដើម្បីធ្វើការចរចាអនុវត្តក៏ដូចជាត្រួតពិនិត្យលើសកម្មភាពពាណិជ្ជកម្មក្នុងចំណោមប្រទេសជាសមាជិកនឹងឯងណាដើម្បីឲ្យមានម្លាភាពនិងដើម្បីបង្កើនច្បាប់ផ្សេងៗដើម្បីដោះស្រាយជំនួសនិងដើម្បីប្រម៉ូទ trade ដូចដែលយើងបាននិយាយបាញ់ៗណាហើយ WTO ជាទូទៅគាត់បានចែងនៅក្នុង agreement ហ្នឹងគឺយើងមានប្រាក់គោលការណ៍ចំនួន5 five principles ទីមួយគឺការពារមិនអោយមានគេហៅថា discriminatory មិនអោយមានការរើសអើងមិនមានមិនអោយមានគោលនយោបាយមិនការរើសអើងពាក់ព័ន្ធនឹងពាណិជ្ជកម្មពាក់ព័ន្ធនឹងពាណិជ្ជកម្មទី2គឺ reduce trade barrier ដោយសារប្រទេសនីមួយៗដូចយើងបាននិយាយម្បានមិនហ្នឹងគឺព្យាយាមបង្កើត barrier ដើម្បីអោយផលិតផលក្នុងស្រុករបស់ខ្លួនពាណិជ្ជកម្មរបស់ខ្លួនកើនឡើងប៉ុន្តែពេលខ្លះវាអាចយុត្តិធម៌ we អត់មានតម្លាភាព we អត់មានសមត្ថភាពសម្រាប់សម្រាប់ការប្រគ្រប់ចែកជាលក្ខណៈសកលចឹង WTO នឹងអាចបញ្ចេញជាសកម្មភាពដើម្បីចរចាក្នុងការក្នុងការ reduce នៅ trade barrier រវាងប្រទេសដែលមានចំនួននោះហើយទី3គឺបង្កើតនូវច្បាប់បង្កើតនូវច្បាប់ហើយនឹងបង្កើតនេះច្បាប់ផ្សេងៗហើយទូនាទីទី4គឺ ជំរុញកម្ពស់ប្រទេសនីមួយៗនឹងអនុវត្តនៅគោលនយោបាយអយុតិធធររៀបគ្នាទੁវិញទៅមកហើយនឹងទី5គឺ promote trade promote trade ណាគឺដើម្បីធ្វើຫມិច្ឲ្យពាណិជ្ជកពាណិជ្ជកម្មនៃប្រទេសនីមួយៗនឹងដែលជាសមាជិកនឹងមានការរីកចម្រើនហើយនេះគឺទូនទីបោះ IMS IMS គឺបង្កើតឡើងនាឆ្នាំ1945មានមាន188ប្រទេស ជាសមាជិកហើយទួនាទីរបស់ IMS គឺដើម្បីសម្របទ្រទ្រង់កិច្ចសហប្រតិបត្តិការខាងផ្នែកហិរញ្ញវិទ្យាគុណនឹងបង្កើននៅស្ថិរភាពបង្កើននៅស្ថិរភាពសេដ្ឋកិច្ចសកលសេដ្ឋកិច្ចសកលណាហើយ IMS ហ្នឹងគឺជាទូទៅគឺគាត់ monitoring global financial developments គឺគាត់ត្រួតពិនិត្យនៅលើការអភិវឌ្ឍនៅ អឺរៀងវត្ថុជាលក្ខណៈសកលហើយផ្ដាល់នៅការប្រកសាជាលក្ខណៈបច្ចេកទេសទៅកាន់ប្រទេសមួយចំនួនដែលគិតថាប្រទេសទាំងនោះគួត្រូវតែធ្វើយ៉ាងដូចនេះឬក៏ដូចនោះដើម្បីឲ្យសេដ្ឋកិច្ចរបស់ខ្លួនមានការរីកចម្រើនហើយ IMS គឺគាត់នឹងផ្ដាល់នៅលោនផ្ដាល់នៅប្រក្រតី តាមបដិលនៃកត្រាកੁੰជ័យដោយមានហេតុផលផ្សេងផ្សេងជាច្រើនដើម្បីជួយប្រទេសដែលត្រូវខ្ចីប្រាក់នោះគឺអពਿវត្តនៅសេដ្ឋកិច្ចរបស់ខ្លួនក៏ដូចជាទុបទល់ជាមួយនឹងគ្រោះមហន្តរាយជាណានាខំជៀសផ្សេងផ្សេងគឺក្នុងគោលបំណងចុងក្រោយគឺដើម្បីស្ថិរភាពនៃនយោបាយស្ថិរភាពនៃនយោបាយសេដ្ឋកិច្ចរបស់ប្រទេសនោះឲ្យមានភាពល្អប្រសើរហើយ World Bank ក៏មិនដូចមិនមិនខុសគ្នាប៉ុន្មានដែរ World Bank គឺ អឺវាមិនធ្វើការដ ਾਇ រ៉ិចដោយ WTO ទេប៉ុន្តែវាធ្វើការដើម្បី improve improve សេដ្ឋកិច្ចលក្ខណៈសេដ្ឋកិច្ចរបស់ប្រទេសនីមួយៗហ្នឹងតាមរយៈការការពង្រឹងនៅវិស័យអប់រំសុខភាពសាធារណៈហើយនឹងបញ្ហាផ្សេងៗដែលបញ្ហាទាំងអស់ហ្នឹងគឺក៏ចំក្រោយក៏វាពាក់ព័ន្ធជាមួយនឹងពាណិជ្ជកម្មដែរពាណិជ្ជកម្មដែរណាអញ្ចឹងយើងមានទោះ យើងមាន trade block trade block នេះគឺល្ងໃຫយមិនមាញ់មិនហើយគឺជាការងារបងបងដែលត្រូវធ្វើអឺក្នុងក្នុងនោះយើងមាន naphtha បងមើល slide ហ្នឹងទៅឥឡូវហ្នឹងខ្ល้ายទៅជា UCM ដែលយើងបាននិយាយមិនមិនហ្នឹងយើងមានเอ่อ European Union មាន28ប្រទេសប៉ុន្តែមកដល់ឆ្នាំ2020នេះគឺសហរដ្ឋគឺគឺអង់គ្លេស អង់គ្លេស United Kingdom ហ្នឹងគឺគាត់បានបានគេហៅថា Brexit ការ Brexit Brexit ហ្នឹងមកពាក្យ B R ហ្នឹងគឺ British Exit E E X Exit British ហ្នឹងគឺអង់គ្លេស Exit ហ្នឹងចាក់ចែងអញ្ចឹង Brexit មានន័យថាអង់គ្លេសចាក់ចែងគឺគេប្រើពាក្យកាត់អញ្ចឹងគឺបានចាក់ចែងតាំងពីឆ្នាំ2016អឺ ប្រទេសអង់គ្លេសគឺបានបោះឆ្នោតសម្រាប់ចាក់ចេញពីសាគុមរុបនឹងតាំងពីឆ្នាំ2016ប៉ុន្តែទើបតែបានចេញជាផ្លូវការនៅថ្ងៃទី31ខែមករាឆ្នាំ2020អញ្ចឹងខ្ញុំសូមដាក់សំណួរថាវាយអញ្ចឹងកាលនេះសូមអ្នកទាំងអស់គ្នាធ្វើការ search ធ្វើការ research មើលថាតើមូលហេតុអីខ្លះដែលធ្វើឲ្យអង់គ្លេសចាក់ចេញពីសាគុមរុប អញ្ចឹងយើងមានពីរពីរសម្លូហើយចំនួនទី1គឺអឺអំពី Trade Block ហើយនិង Trade International Trade Organizations ហើយនឹងទី2ហើយអីបានជាអង់គ្លេសគាត់ចាក់ចេញពីសាគមរុខចំនួនទី2អញ្ចឹងយើងមើលមាន Apex អញ្ចឹង Apex យើងមានអឺ21ប្រទេសហើយកើតតាំងពីឆ្នាំ1989ហើយ អញ្ចឹងការងារនេះបងប្អូនទីអ្នកធ្វើលោកគ្រូអត់បកស្រាយទេណាយើងមាន ASEAN ASEAN យើងកើតតាំងពីឆ្នាំ1167ហើយគោលការណ៍របស់ ASEAN ហ្នឹងគឺមានអឺ4ចំណុចហ្នឹងណាទី1គឺ single market and production base ឲ្យខ្លាយទៅជាទីផ្សារទី1ផលិតកម្មទី1ណាទី2 competitive economic regions ជួយឲ្យតំបន់របស់ខ្លួនហ្នឹងមានការប្រកួតប្រជែងសេដ្ឋកិច្ចទៅ នឹងប្លុកផ្សេងផ្សេងនៅក្នុងពិភពលោកហើយមួយទៀតគឺធ្វើដូចមួយដេចដើម្បីឲ្យក្នុងក្របខ័ណ្ឌអាស៊ានដូចគ្នាហ្នឹងគឺមានការប្រវត្តផ្នែកសេដ្ឋកិច្ចហ្នឹងប្រហាក់ប្រែគ្នាផាក់ផាក់គ្នាហើយទី4គឺព្យាយាមធ្វើម៉េចគេហៅថាសហរដ្ឋកម្មអាស៊ានហ្នឹងអាស៊ានហ្នឹងគឺចូលទៅក្នុងទីផ្សារពិភពលោកនេះគឺជាគោលការស្ដំរបស់អាស៊ានយើងហើយ តាមរយៈចំណិតទី3 fully integrated region in global economy ហ្នឹងគឺអាស៊ានយើងគឺបានអឺមានដូចជា ASEAN plus 3, ASEAN + 3ណាអញ្ចឹងបងប្អូនមើល ASEAN + 3ហ្នឹងគឺជាយើងចាប់ទុកជា trade block agreement មួយដែរណាអញ្ចឹងបងប្អូនណាមជ្រើសរើសយក ASEAN + 3ធ្វើហ្នឹងទៅ ASEAN + 6ធ្វើហ្នឹងទៅឬក៏ ASEAN + 8យើងធ្វើហ្នឹងទៅណាអូខេយើងមាន asset asset ណា អូសេបអញ្ចឹងនៅក្នុងអូសេបហ្នឹងវាមានសម្នூរមួយចਾុតនៅក្នុងហ្នឹងដែរណាអញ្ចឹងអូសេបអូសេបហ្នឹងគឺយើងមានប្រទេសមួយចំនួននៅក្នុងអាស៊ីយើងបានចូលរួមអឺអូសេបហ្នឹងគឺមកវិពី Regional Comprehensive Economic Partnership អញ្ចឹងយើងមានអាស៊ី Pacific Nation ប្រទេសប្រទេសជាតិនៅក្នុងតំបន់អាស៊ី Pacific យើងមានអង់គ្លេសយើងមានប្រ៊ុយណេកម្ពុជាចិនឥណ្ឌូនេស៊ីជប៉ុន ឡាវមីយ៉ាន់ម៉ាမလေးရှားមីយ៉ាន់ម៉ា紐ហ្សេឡង់ហ្វីលីពីនសិង្ហបុរីសាអូគូរីាថៃឡង់និងវៀតណាមវៀតណាមអញ្ចឹងអឺអឺសំណួរនៅត្រង់ថាហេតុអីបានជាឥណ្ឌា উইத் ដ្រណាសំណួរមួយតិចគឺហេតុអីបានជាឥណ្ឌាគឺគាត់ជាប្រទេសមួយដែលព្រមព្រៀងផ្ដោត50ហ្នឹងដែរ50 agreement ហ្នឹងដែរប៉ុន្តែចុងក្រោយហេតុអីបានជាឥណ្ឌាហ្នឹងគាត់ចាក់ចេញពី50 agreement ហ្នឹងវិញ as an agreement នឹងវិញអញ្ចឹងវីដេអូទី1រឿងវែងបន្តិចណាប៉ុន្តែអឺសង្ឃឹមថាវាជាចំណាយមួយដើម្បីឲ្យអ្នកទាំងអស់គ្នាយល់អំពី cái hat trade block agreement international trade organization we are real ក៏ដូចជា solution ផ្សេងៗដែលអាចកើតមានអញ្ចឹងនេះគឺជារូបភាពអឺប្រទេសជាសមាជិកនៅក្នុងក្របខណ្ឌ trade block ណាមួយមួយ โอเคអញ្ចឹងនៅក្នុងវីដេអូភាគទី2យើងនឹងនិយាយគ្នាអំពី Global Business Environment អញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូទី1ត្រឹមប៉ុណ្ណេះអញ្ចឹងមុននឹងបញ្ចប់ខ្ញុំសូមសង្ខេបនៅសំណួរគឺយើងមានសំណួរ3គឺទី1គឺឲ្យបងប្អូនរៀបរាប់អំពី Trade Bloc ហើយនិង International Trade Organization ទី2ហ ائد អីបានជាអង់គ្លេសចាក់ចេញពីសហគមន៍អឺរ៉ុបទី3ហ ائد អីបានជាឥណ្ឌាជាអ្នកប្រដូចផ្ដាំនៅក្នុង ASEAN agreement ប៉ុន្តែចុងក្រោយឥណ្ឌាបែរជាដកខ្លួនទៅវិញណាបែរជាដកខ្លួនទៅវិញអូខេអញ្ចឹងយើងសូមបញ្ចប់ត្រឹមនេះ